អូខេសូមគោរពជំរាបសួរសាជាថ្មីមកទៀតមកកាន Channel Mishona Liang Official អញ្ចឹងនៅក្នុង series ហ្នឹងដូចខ្ញុំបានផុសអស់ពីវីដេអូហើយអញ្ចឹងគឺយើងចូលទៅកាន់ពាក្យយើង straight មកអើទី1កុំភ្លេចចុចកណ្ដឹង subscribe ឥឡូវមកហើយចុចកណ្ដឹងមកអូខេដើម្បីទទួលបានវីដេអូខ្ញុំមុនគេណាគេដែលមើលវីដេអូខ្ញុំមុនគេលើកក្រោយខ្ញុំនឹង shout out នៅក្នុងវីដេអូបែបអញ្ចឹងក្រោយទៀតអូខេអញ្ចឹងពាក្យថ្ងៃហ្នឹងគឺយើងរៀនពីពាក្យ Ming ហើយនឹង An Okay Ming An Ming An អញ្ចឹងពាក្យថា Ming ពាក្យថា Ming គឺបកប្រែថាពន្លឺអញ្ចឹងណាគេដែលឈ្មោះ Meng Ming នឹងឯងដែលបកប្រែថាពន្លឺរីឯ An An គឺបកប្រែថាងងឹតវាជាពាក្យផ្ទុយគ្នា Ming ពន្លឺ An ងងឹតអញ្ចឹងយើងមកមើលការសរសេរទាំងអស់គ្នាអូខេអញ្ចឹង Ming អូខេម្ដងទៀតសម្រាប់អ្នកដែលកត់សេះអត់តាន់អាចដាក់ slow motion បានអូខេមួយទៀតពាក្យអានដូចគ្នាខុសតែខាងលើនេះទេ1 2 3 4 5ដូចគ្នាដដែលម្ដងទៀតអូខេអានអញ្ចឹងយើងអាចចំណាំថាកន្លែងណាពលឺកន្លែងណាអានអញ្ចឹងជាដំបូងគឺយើងត្រូវចំណាំកន្លែងក្បាលវានេះមុនសិនអញ្ចឹងខ្ញុំសូមបញ្ជាក់បន្តិចសម្រាប់អ្នកដែលមើលវីដេអូខ្ញុំពីមុនមកទេខ្ញុំធ្លាប់និយាយឲ្យថាពាក្យហ្នឹងឲ្យតែពាក្យមួយហ្នឹងគឺសំដៅទៅលើព្រះអាទិត្យថ្ងៃអញ្ចឹងវាអាចបកប្រែបានជាព្រះអាទិត្យហើយនឹងថ្ងៃអូខេថ្ងៃមិនដូចថ្ងៃទីថ្ងៃអីអញ្ចឹងណាអញ្ចឹងគេហៅថាថ្ងៃតកតងនឹងពេលវេលាអាហ្នឹងប៉ុន្តែដោយសារតែវាមានរូបហ្នឹងបកប្រែថាថ្ងៃឬក៏ព្រះអាទិត្យហ្នឹងគឺមានន័យថាវាភ្លឺដោយសារពាក្យហ្នឹងពីដើមឡើយគឺអញ្ចឹងអូខេពន្លឺព្រះអាទិត្យអញ្ចឹងឲ្យតែយើងឃើញអក្សរហ្នឹងគឺបកប្រែថាភ្លឺរីឯពាក្យមួយទៀតនេះដែលជាប់ជាមួយគ្នានេះគឺអានហាយឺអានេះគេអានហាយឺអានេះអានហាយឺដែលយឺហ្នឹងបកប្រែថាលោកខែនេះលោកខែ I don't know how to draw this sorry អញ្ចឹងយឺលោកខែហ្នឹងអញ្ចឹងពន្លឺព្រះអាទិត្យបូកជាមួយនឹងលោកខែទៀតវាបកប្រែថាពន្លឺអញ្ចឹងនេះជាការស្រួលចាំមែនតើបើសិនបើអត់ចាំទេគូព្រះអាទិត្យចេះមកព្រះអាទិត្យហើយយឺយឺព្រះខែមកចំណិតហ្នឹងមកអូខេមីងពន្លឺអានដូចសារពីដើមឡើយពាក្យលីនេះគឺសំដៅទៅលើមនុស្សឈរមនុស្សគាត់ឈរអូខេមនុស្សគាត់ឈរអញ្ចឹងដោយសារពាក្យនេះគឺពន្លឺព្រះអាទិត្យហើយមនុស្សគាត់ឈរបាំងពន្លឺព្រះអាទិត្យបាត់ទៅហើយមនុស្សនៅលើនេះគាត់ឈរបាំងព្រះអាទិត្យចាំមានន័យថាងងឹតអញ្ចឹងនេះគឺគេជាការចំណាំពាក្យមីងហើយនឹងអានជាដំបូងយើងចាំតានេះសិនមកអានេះពន្លឺព្រះអាទិត្យអញ្ចឹងបើសិនមកលើកក្រោយយើងឃើញពាក្យមីងហើយនឹងអាននៅកន្លែងណាយើងអាចគិតថាអូនេះដូចជាប្រហែលប្រហែលអញ្ចឹង
ការចំណាំនឹងមិនគ្រប់គ្រាន់ទេគឺទាមទារអ្នកទាំងអស់គ្នាមានការចងចាំក៏ដូចជាការហាត់សរសេរផងដែរទើបអាចចាំទូរស័ព្ទទាំងអស់នឹងបានអញ្ចឹងយេខ្ញុំគិតថាអស់ហើយកុំភ្លេចជួយ like វីដេអូនឹងឲ្យបាន 1000 like មកខ្ញុំនឹងធ្វើវីដេអូនឹងឲ្យបានរត់តច្រើនទៀតដោយសារឥឡូវគឺខ្ញុំនឹង post វីដេអូបែបអញ្ចឹងនៅក្នុងអាទិត្យ3ដងរៀងរាល់ថ្ងៃពុទ្ធពហស្បតិ៍សុក្រឬក៏ពុទ្ធសុក្រសៅរ៍អញ្ចឹងណាអញ្ចឹងyeah that's it see you next time and I love you